ទាំងប្រជាជនក្នុងស្រុកនិងអ្នកទេសចរមកពីគ្រប់មជ្ឈដ្ឋានបានប្រមូលផ្តុំគ្នានៅរាជធានីបានដាសេរីបេកាវ៉ាន់កាលពីថ្ងៃទី14ខែមករាឆ្នាំ2026ដើម្បីស្វាគមន៍គូស្វាមីភរិយារាជវង្សព្រះអង្គម្ចាស់អាប់ឌុលម៉ាទីននិងព្រះនាងអានីសារ៉ូស្ណាអាដាមយ៉ាងគគ្រឹកគគ្រេងហើយសេចក្តីប៉ុយកំពុងក្រុតតទួយយកធម្មពលជាមួយស្រុត យោងតាមប្រភពពីបតនូប៊ុលរបស់ប្រិយនេបានបង្ហាញនៅទិដ្ឋភាពមនុស្សរាប់ពាន់នាក់តម្រង់ជួរនៅតាមដងផ្លូវដោយគ្រវីតុងជាតិនិងការស្វាគមន៍របស់ពួកគេដោយក្នុងនោះមានអ្នកខ្លះនាំមកនៅតន្ត្រីការអបអរសាទរនិងភាពរំភើបទៅកាន់រាជធានីយ៉ាងច្រើនកកក្នុងនោះផងដែរគេសង្កេតឃើញថាព្រះអង្គម្ចាស់អាប់ឌុលម៉ាទីនទ្រង់បានគ្រងនៅឯសណ្ឋានយោធាខណៈព្រះនាងអានីសាស្ថិតក្នុងសម្លៀកបំពាក់ពណ៌សវែងឆាឆាយតុបតែងដ
Rolls-Royce បើក ចំហ ដែល នៅ ខាង មុខ ដោយ មន្ត្រី ដែល កាន់ គ្រឿង រាជ វាំង ហើយ គ្រវិ ដៃ ទៅ កាន់ វង មនុស្ស ដែល មាន ចិត្ត រំភើប និង បង្ហាញ ភាព សប្បាយ រីក រាយ យ៉ាង ខ្លាំង នៅ ពេល ត្រង់ បាន ធ្វើ ដំណើរ ឆ្លង កាត់ រាជធានី មួយ នេះ ទោះ យ៉ាង ណា ក៏ ដោយ ផ្នែក មួយ នៃ វង មនុស្ស បាន ក្រឡេក មើល ពិធី Majlis Istidad Basending Panjatin Diraja នៅ វិមាន ដ៏ ប្រណិត Istana Nurul Aman ដែល បាន ផ្សាយ បន្ត ផ្ទាល់ នៅ លើ អេក្រង់ ដ៏ ធំ នៅ កណ្ដាល អគារ Bank Islam Pruine Darussalam ស្របពេលដែលក្បួនដង្ហែនេះ បាន ចាប់ផ្ដើម ភ្លាមៗ បន្ទាប់ ពី ពិធី បាន បញ្ចប់ រួចរាល់ ក្រោម ព្រះ វត្តមាន ស្ដេច សុលតាន ជា បិតា មុន ពិធី ដង្ហែ បង្ហាញ ព្រះ ភក្ត្រ គូ ស្នេហ៍ រាជវង្ស ដល់ បណ្ដា ប្រជា នុរាស្ត្រ ព្រះ អង្គ ម្ចាស់ Abdul Matin និង ព្រះ នាង Anisha បាន ធ្វើ ពិធី ដ៏ អាឡារិក មួយ នៅ វិហារ Islam មួយ កាល ពី ថ្ងៃ ព្រហស្បតិ៍ ដោយ ឡែក កាល ពី ថ្ងៃ អាទិត្យ គូ ស្នេហ៍ រាជវង្ស នឹង ត្រូវ ទទួល ភ្ញៀវ ទាំង ជាតិ និង អន្តរជាតិ រួម ទាំង ឥស្សរជន ជាន់ ខ្ពស់ ក្នុង ពិធី ជប់លៀង មួយ នៅ ឯវាំង ដែល មាន បន្ទប់ 1788 ដែល ជា ព្រឹត្តិការណ៍ ជា សាធារណៈ ចុង ក្រោយ របស់ សា រាជវង្ស នៅ ថ្ងៃ ចុង ក្រោយ សមាជិក រាជវង្ស នឹង ធ្វើ ពិធី បួង សួង ព្រម គ្នា ដើម្បី ប្រារព្ធ ពិធី បញ្ចប់ ជា ផ្លូវ ការ រយៈ ពេល 10 ថ្ងៃ ប៉ុន្តែ ដោយ គ្មាន ព្រះ វត្តមាន ព្រះ អង្គ ម្ចាស់ Abdul Matin និង ព្រះ នាង Anisha Rosna Adam ឡើយ យ៉ាង ណា មិញ ប្រារព្ធ ពិធី ដង្ហែ តាម ប្រពៃណី ដែល បង្ហាញ ព្រះ ភក្ត្រ សា រាជវង្ស ត្រូវ បាន គេ ដឹង ថា វា មាន អាយុ កាល រាប់ សតវត្ស ជា ពិសេស ពិធី នេះ បាន ផ្សាយ បន្ត ផ្ទាល់ តាម វិទ្យុ ទូរទស្សន៍ ប្រៃណេ និង សេវា ផ្សាយ បន្ត ផ្ទាល់ ផ្សេង ទៀត យ៉ាង កក្រឹត កក្រេង។